Hello, welcome to my video បាទអញ្ចឹងថ្ងៃនេះយើងសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំយើងសិក្សាពាក្យ get បន្តទៀតបាទពាក្យ get ក្នុងទីនេះគឺយើងប្រែថាទិញបងប្អូនគឺប្រែដូចបាយអញ្ចឹងណាI buy something ក្នុងនេះគឺប្រែថាទិញបាទអញ្ចឹងពាក្យ get ហ្នឹងគឺបាទប្រែបានច្រើន Where did you get that shirt បាទប្រែថាតើអ្នកទិញអាវនឹងពីណាបាទតើអ្នកទិញអាវនឹងពីណាមកបាទអញ្ចឹងបងប្អូនអានទាំងអស់គ្នា Where did you get that shirt Where did you get that shirt បាទអញ្ចឹងសូមប្រែថាតើអ្នកទិញអាវនឹងពីណាមកបាទអញ្ចឹងសិស្សានុសិស្សសូមអានទាំងអស់គ្នាបាទល្អណាស់សូមម្ដងទៀតបាទប្រែថា Where did you get that shirt តើអ្នកទិញអាវទាំងនឹងពីណាមកបាទគេត្រង់នេះប្រែថាទិញដែរបាទអញ្ចឹងយើងបន្តមកពាក្យ get ត្រង់ទីនេះចំណុចនេះគឺប្រែ get ត្រង់ចំណុចនេះប្រែថាទៅយកនាំយកមកបាទគេណា to fit or bring បាទ get ទៅយកឬក៏នាំយកមកបាទអញ្ចឹងបងប្អូនអានប្រយោគទាំងអស់គ្នា Can you get me a glass of water បាទ Can you get me a glass of water បាទតើអ្នកអាចទៅយកទឹកមួយកែវឲ្យខ្ញុំបានទេបាទគេត្រង់ចំណុចនេះយើងប្រែថាទៅយក Can you get me a glass of water បាទ Can you get me a glass of water បាទ so អញ្ចឹងបងប្អូននិស្សិតទាំងអស់ឬក៏សិស្សានុសិស្សទាំងអស់សូមអានទាំងអស់គ្នាបាទអរគុណល្អណាស់បាទ good អានម្ដងទៀតអូខេ good អញ្ចឹងអានជាមួយលោកគ្រូទាំងអស់គ្នា Can you get me a glass of water បាទតើអ្នកអាចទៅយកទឹកមួយកែវឲ្យខ្ញុំបានទេបាទអញ្ចឹងបាទពាក្យគេនៅវីដេអូនេះសូមបញ្ចប់ប៉ុណ្ណេះសូមបងប្អូនតាមដានសូមសិស្សានុសិស្សតាមដានវីដេអូបន្តទៀតបាទសូមអរគុណសូមជម្រាបលា